สุดได้เนี่ยแต่ก็เนี่ยในครั้งไงนั่งปุ่ยำตั้งปีเนี่ยมาเฟ้อตะกหลอกไอ้ลักนั่งไงนี่ฮะหลักนั่งปอเหลืองจมวยนั่งมอนอ่างหายำเมียนมอนจำนวนปีแต่ซะไปดาวจีกรุบมกโกสไครรวมแดงมาเต้ขุดม้าหายนักเติมสอต่ออะไรนั่งจับเราช่วยจมวยปุ่ยำแต่ก็เนี่ยยอมปรามบ่ทำใบเลี้ยงสำอาดมอนนั่งเอาหาก้อนหอมตูดนะให้หวานเลี้ยงขนมชาโอ้ยพอหลังเลื่อมหัวเนี่ยมันทำได้สุดยอดสะอาดเลยดูสิกับแอนน่ะจับดาวเวียใส่มอนติจังมากเราใบเปย์ยังปลักถึงตัวเวียโจเจียดช่างหลงแล้วยิ่งจับดำบอกหลงแดงดำใบปลาซักดักเติมซอเตะต้มเลยนั่งย่อมจะประดังบลักใส่มอนนั่งนี้ถอเขือกได้มาบอกใหม่นั่งมาใส่ซุปตักไตรกอซอตักเปล่งชง
ôi lần vì làm ngôi mình tên món này ta là dân đạn để đạn tâm việc tục chân sân thay cho sao tầm tí trong giờ hàng lấy nó nhâm chập đam phơi đặc trại bóc từ bông lái bóc từ mày mót mà tè tôm mà xào sốt score sốត្រីទឹកក្រូចឆ្មាជូរអែមល្មមឆ្ងាញ់ឥឡូវនេះខ្ញុំយកមាន់ទៅអាំងដាក់គល់ល្ខីធ្លាប់ពីក្រោមដើម្បីអាំងមាន់ហ្នឹងឲ្យហត់ទៅឈ្ងុយตักทานมันเต๊กនេះឥឡូវហ្នឹងមាន់អាំងជាមួយនឹងទឹកអាឡឹកអាឡុករបស់យើងបានរួចហើយចាប់ផ្ដើមភ្លួជាមួយពួកខ្ញុំទាំងពីរនេះណែឃើញគ្រាន់តែទឹកជ្រលក់អូយឡើងទៅនងចង់ញ៉ាំមែនតែនហ្មងណាអូល្អមែនតែនអូយគ្រាន់តែឃើញជើងមាន់ហ្នឹងណែឡើងទៅនងគួរឲ្យចង់ញ៉ាំនេះយើងយកមកជ្រលក់មួយទឹកជ្រលក់យើងមិនទៅអូយឃើញហុយទៅនងខ្លាំងមែនតែនហ្មងណាសាច់មាន់ត្រូវទាំងជាមួយទឹកជ្រលក់ហ្នឹងឆ្ងាញ់មែនតើឆ្ងាញ់ណាស់
ប់ជាមួយបន្លែទៀតមកទៅសោះអូយត្រូវជាតិ3ក្តោបជីគ្រប់មុខទៅសោះដាក់សាច់មាន់មកឆ្ងាញ់ហ្មងទឹកអឡុករបស់យើងអូយផ្អែមឆ្ងាញ់ខ្លាំងមែនតើមិនយើងញ៉ាំទឹកឥឡូវយើងញ៉ាំសាច់ម្ដងផ្អែមតិចអូផ្អែមឆ្ងាញ់ខ្លាំងអរគុណអ្នកទាំងអស់គ្នាសម្រាប់ការចូលទស្សនាវីដេអូរបស់ខ្ញុំទាំងពីរនាក់ហើយជួបជាមួយពួកខ្ញុំនៅវីដេអូក្រោយៗទៀតបាយបាយ